អ្នកសហជីពជាតិទីគោរពបានតាមទីភ្នាក់ងារព័ត៌មាន Reuters បានបញ្ជាក់ឲ្យដឹងថាសហភាពអបរិបមានបំណងកាត់បន្ថយការពឹងផ្អែករបស់ខ្លួនលើប្រេងនៅអ៊ូស្មានរបស់រុស្ស៊ីចំនួន2% 3%នៅដំណាច់ឆ្នាំនេះនិងដល់កម្រិត0%នៅចុងឆ្នាំ2027 ស្នងការសេដ្ឋកិច្ចសហភាពអឺរ៉ុបលោក Paulo Gentiloni បានឲ្យដឹងថាសហភាពអឺរ៉ុបហៅថា EU មានបំណងកាត់បន្ថយការពឹងផ្អែករបស់ខ្លួនទៅលើប្រេងនឹងឧស្ម័នរបស់រុស្ស៊ីចំនួន2% 3%នៅដំណាច់ឆ្នាំនេះនិងដល់កម្រិតសូន្យនៅចុងឆ្នាំ2027នេះបយងតាមទីភ្នាក់ងារសារព័ត៌មាន Reuters យងតាមទីភ្នាក់ងារសារព័ត៌មាន Reuters លោក Gentiloni ក៏បានឲ្យដឹងផងដែរថា EU នឹងទម្លាក់ការព្យាករណ៍របស់ខ្លួនសម្រាប់កំណើនសេដ្ឋកិច្ចប្រចាំឆ្នាំ2022 ពីទិសដៅ4%កន្លងមកដោយក្រួងនឹងចេញផ្សាយកັບជាករបស់ខ្លួននៅថ្ងៃទី16ខែឧសភាមុននីតិរូបិយវត្ថុអន្តរជាតិហៅកថា IMF កັບពីសัปดาห์មុនបានទម្លាក់នៅការព្យាករកំណើនរបាត់ដំបានចាយប្រាក់អឺរ៉ូសម្រាប់ឆ្នាំ2022បឹកនៅ7.8%ពី3.9%ដែលសារតផលវិបាកដែលកើតចេញពីសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីប៉ុន្តែលោកជេនធីលូនីបានថ្លែងថាវាលឿនពេកនៅក្នុងការនយោបាយថាតើការថមថយ សំណង់សេដ្ឋកិច្ចនេះនឹងនាំឲ្យទៅរកភាពនៅត្រង់នៃសេដ្ឋកិច្ចនោះលោកបានលើកឡើងថាកត្តាវិជ្ជមានមួយចំនួនដែលបានទទួលពីឆមេទី2ឆ្នាំ2021ដោយជាកម្រិតគ្មានការងារធ្វើទីបខ្លាំងនឹងការសន្សំប្រាក់មានកម្រិតខ្ពស់ជាដើមលោកបានបន្ថែមថាហានិភ័យនៅភាពត្រង់នៃសេដ្ឋកិច្ចក៏នឹងអាស្រ័យយ៉ាងខ្លាំងទៅលើរយៈពេលនៃការកាត់មានសង្គ្រាមផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ